បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀន IT សាច់ជាថ្មីម្ដងទៀតបាទអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងជួបជាមួយនឹងខ្ញុំបាទរៀន IT សាច់ជាថ្មីម្ដងទៀតហើយបាទអូខេថ្ងៃនេះខ្ញុំសូមណែនាំដល់ YouTuber មួយចំនួនអំពីនៃការធ្វើវីដេអូបាទអញ្ចឹងអានេះគឺជាការសាច់ចេះរបស់ខ្ញុំទេអញ្ចឹងជាទូទៅអ្នកដែលធ្វើ YouTuber គឺគេរងចាំវីដេអូដែលផ្ទុះអញ្ចឹងដូចប្រហែលខែមុនគឺយើងវីដេអូចាប់ត្រីបាទគឺថតចាប់ត្រីចាប់អីណាហ្នឹងហើយហើយអ្នកបាត់ដំបងនៅស៊ីមរៀបគឺឃើញធ្វើច្រើនហ្នឹងម្ដាខេតផ្សេងផ្សេងទៀតអញ្ចឹងឥឡូវគឺមានការផ្ទុះមួយទៀតហើយគឺវីដេអូ Tiger Brand បាទអ្នកគ្នាបាទអញ្ចឹងវីដេអូនេះគឺផ្ទុះមែនទែនបាទគឺ Tiger Brand គឺ Tiger Brand គឺយើងអាច brand ច្រើនគឺយើងមានឲ្យទៅវាលក្ខណៈ animal ណាយើងអាច brand អីគេនេះ brand dog brand monkey ណាឲ្យតែ animal យើងអាច brand cat អញ្ចឹងចឹងអ្នកទាំងអស់គ្នាវីដេអូនេះគឺកំពុងតែផ្ទុះឥឡូវខ្ញុំចុចលើ Tiger Brand តែម្ដងបាទអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូដែលផ្ទុះនោះគឺ channel មួយឈ្មោះថា Angel Naga បាទគឺវីដេអូគឺអ្នកសៀមរៀបគាត់ជាអ្នកធ្វើទេបាទអញ្ចឹងគឺវីដេអូនេះគឺផ្ទុះតែម្ដងបាទអញ្ចឹងផ្ទុះមួយអាទិត្យគឺ 8M អ្នកទាំងអស់គ្នាអាចមើលបានមួយអាទិត្យ 8M បាទហើយក្រោយ2ថ្ងៃគាត់អានជិត 1M បាទអ្នកទាំងអស់គ្នាបាទនេះគឺ channel របស់គាត់មួយទេអញ្ចឹងគាត់ដាក់មុនគេchannel របស់គាត់គឺរ៉ែងមុនគេហ្មងគឺគាត់ដាក់តែ Tiger Brand មកគឺ channel គាត់រ៉ែងមុនគេតែម្ដងបាទអ្នកនរគ្នាបាទនេះហើយនឹង channel បងប្រុសមួយទៀតដាំការទូគីទេបាទបាន 120k បាទនេះសិនអ្នកសិមរៀបអ្នកនរគ្នាបាទនេះឈ្មោះនេះក៏អ្នកសិមរៀបដែរបាទគឺគាត់ថតនៅក្រុមវត្តបាទអញ្ចឹងជាទូទៅគឺអ្នកសិមរៀបគាត់ចាប់ផ្ដើមធ្វើមុនគេវីដេអូ Tiger Brand នេះបាទអ្នកនរគ្នាអញ្ចឹងវីដេអូនេះគឺកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយក៏ផ្ទុះទូមែនទេមកវីដេអូនឹងគឺថាផ្ទុះមែនទេអញ្ចឹងខ្ញុំគ្រាន់តែណែនាំទៅអ្នកទាំងអស់គ្នាដែលជាអ្នក YouTuber អញ្ចឹងបើសិននៅក្នុងករណីអ្នកទាំងអស់គ្នាចង់ធ្វើ YouTube ឲ្យលះរ៉ែងអ្នកទាំងអស់គ្នាឡើងមើលវីដេអូណាដែលវីដេអូផ្ទុះអញ្ចឹងអ្នកទាំងអស់គ្នាអាប់ឡូតមួយថ្ងៃ10វីដេអូនឹងទៅឧទាហរណ៍ថាវីដេអូនេះ Fuck Tiger Brand Monkey អញ្ចឹងអ្នកទាំងអស់គ្នាអាចថតវីដេអូនេះគឺរយៈពេលតែ 2-3 នាទីបានហើយហើយអាប់ឡូតគេអាប់ឡូតតែ 2-3 នាទីអ្នកទាំងអស់គ្នាបានហ្នឹងហើយចឹងហើយនេះខ្ញុំក៏ណែនាំវីដេអូសម្រាប់ YouTuber ដូចគ្នាចំពោះអ្នកដែលទើបនឹងចាប់ផ្ដើមឬក៏អ្នកដែលថាធ្វើឲ្យវីដេអូអត់មានអ្នកមើលអញ្ចឹងអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមមើលនៅ content នេះបានអ្នកទាំងអស់គ្នាអញ្ចឹងយើងគ្រាន់តែទិញខ្លាជឿនេះមួយមកបាទហើយយើងយកមក brand មាននេះទៅនេះយើងមើលវីដេអូរបស់គាត់នេះទៅណាហើយយើងធ្វើតាមគាត់មកអញ្ចឹងចឹងវីដេអូនេះគឺកំពុងតែមានការចាប់អារម្មណ៍មែនទែននៅឆ្នាំ2020នេះគឺទើបនឹងចាប់ផ្ដើមប្រហែលជាមួយខែហ្នឹងឯងអ្នកទាំងអស់គ្នាមួយខែហ្នឹងតាំងពីខែ10មកហ្នឹងតាំងពីខែ10មកគឺចាប់ផ្ដើមរែងមែនទែនបាទហើយខ្ញុំក៏សូមអរគុណដែរក៏សូមសរសើរគាត់ដែរដែលគាត់រកនឹកឃើញណាហ្នឹងហើយព្រោះពីមុនធ្លាប់ដាក់អញ្ចឹងដែរប៉ុន្តែវាអត់រែងដល់លើនេះគឺផ្ទុះមែនទែនអ្នកនរគ្នាបាទអញ្ចឹងខ្ញុំសូមជួយណែនាំអ្នកនរគ្នាថាឲ្យធ្វើវីដេអូប្រភេទហ្នឹងចុះអញ្ចឹងអ្នកនរគ្នានឹងជោគជ័យអញ្ចឹងមួយថ្ងៃអ្នកនរគ្នាអាប់ឡូតធ្វើមកឲ្យបាន10វីដេអូអញ្ចឹងណា rotate ធ្វើមកឲ្យបាន10វីដេអូអញ្ចឹងអ្នកនរគ្នានឹងរែងហើយ channel អ្នកនរគ្នាទោះបីអ្នកនរគ្នាមិនទាន់មានវីដេអូមួយក៏ដោយនេះខ្ញុំក៏ណែនាំប្រាប់ទេណាអញ្ចឹងអ្នកនរគ្នាអាចដាក់មួយវីដេអូក៏បានដែរប៉ុន្តែគេថាវាអត់ទាន់រែងទេព្រោះអ្វីក៏ដោយដែរតែយើងទៅស្ទួយត្រីឬក៏យើងបោះដើមទុនទិញអីមួយតែយើងលុយតិចយើងទិញអត់ឈ្នះគេទេអញ្ចឹងដូចគ្នាក្នុងការធ្វើ YouTube អញ្ចឹងបើក្នុងការនេះយើងបោះវីដេអូតែមួយពីរចូលទៅក្នុង channel YouTube អញ្ចឹងมันងាយរែងទេអញ្ចឹងតែយើងបោះឲ្យច្រើនអញ្ចឹងតែពេលបោះច្រើនដល់ពេលរែងមួយវានឹងទាញ channel រែងទាំងអស់ហើយឥឡូវខ្ញុំ check មើល channel របស់គាត់តែម្ដងបាទអញ្ចឹងมันមិនប្រម៉ូទទេបាទគឺ channel គាត់គឺរែងហើយគឺផ្ទុះហើយបាទអញ្ចឹងខ្ញុំមិនប្រម៉ូទគាត់ទេអញ្ចឹងគឺ channel របស់គាត់ឃើញទេអ្នកទាំងអស់គ្នាមើល14ម៉ោងគឺគាត់បាន 200k បាទអូខេគេបើនិយាយពីទឹកប្រាក់គឺខប់ខប់របស់គាត់ហើយណាបើសិនជា channel គាត់មូលដ្ឋានប៉ុន្តែយើងអត់ទាន់ដឹងមូលដ្ឋានឬក៏អត់ទេ channel ហ្នឹងប្រ channel ហ្នឹងទើបនឹងដាក់ទេអ្នកទាំងអស់គ្នាបាទទើបនឹងដាក់ទេអញ្ចឹងទើបដាក់មួយខែហ្នឹងហើយបាទអ្នកទាំងអស់គ្នានេះមួយខែអញ្ចឹងវីដេអូនេះគឺយើងចាប់ផ្ដើមផ្ទុះយកពេលក្នុងមួយខែហ្នឹងហើយបាទ3វិញហ្នឹងហើយនេះក៏ដាក់ចម្រៀងហ៎អញ្ចឹង channel ទើបនឹងផ្ទុះយកពេល3ខែហ្នឹងហើយអញ្ចឹងបាទអ្នកទាំងអស់គ្នាចង់ផ្ទុះឬ channel របស់គាត់បាទ brand ហ្នឹង Angel Naga brand ហ្នឹងគឺថាអ្នកទាំងអស់គ្នាអាចធ្វើ content នឹងបានអញ្ចឹង content ហ្នឹងអ្នកទាំងអស់គ្នាអាចថតមួយថ្ងៃបាន20វីដេអូក៏បានដែរបាទអ្នកទាំងអស់គ្នាអាច brand ទៅ cat cow ឬ brand ទៅ monkey ឬក៏អត់ដល់ people អីក៏បានដែរអ្នកអរគុណអញ្ចឹងអ្នកទាំងអស់គ្នាអាច brand បានគឺសង្ឃឹមថានឹងជោគជ័យហើយ channel ថ្មីថ្មីក៏អាចដាក់បានដែរបើអ្នកទាំងអស់គ្នាចង់ឲ្យ rank មែនទេអ្នកអរគុណ upload មួយថ្ងៃ10អញ្ចឹង rotate ដាក់ម៉ោង rotate upload អ្នកអរគុណព្រោះ channel YouTube ឥឡូវវាឲ្យយើងសិតម៉ោងបានអញ្ចឹងអ្នកទាំងអស់គ្នាអាច set ម៉ោង update មកហ្នឹងហើយមួយម៉ោងផុសមួយទេអ្នកទាំងអស់គ្នាផុសក្មួយដាច់
ព្រោះយាពេល10ថ្ងៃអ្នកទាំងអស់គ្នានឹងឃើញវីដេអូអ្នកទាំងអស់គ្នាប្លែកហើយអញ្ចឹងណាចា៎នេះខ្ញុំក្រណែនាំទេហើយក៏សូមជូនពរអ្នកទាំងអស់គ្នានឹង YouTuber ទាំងអស់ដើម្បីឲ្យទទួលបានប្រាក់កម្រៃពី YouTube ទាំងអស់គ្នាអូខេអរគុណច្រើនអ្នកទាំងអស់គ្នានេះគឺជាបំណងល្អពីរៀន IT បាយបាយជួបជាមួយនឹងខ្ញុំបាននៅវីដេអូក្រោយ